បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលពេញនិយមតាមដានតម្រុយឆ្នោតយួនប្រចាំថ្ងៃបាទឬក៏ពុកម៉ែបងប្អូននិយមហៅថាឆ្នោតវៀតណាមហ្នឹងបាទសម្រាប់ថ្ងៃទី10បាទខែ6បាទឆ្នាំ2026បាទ admin យើងថ្ងៃនេះបានរៀបចំតម្រុយទុកចែកជូនពុកម៉ែបងប្អូន free free យកទៅផ្សងសំណាងបាទតោះអញ្ចឹងមុនទៅចូលទៅកាន់តម្រុយឆ្នោតរបស់យើង admin ក៏សូមចិត្តពុកម៉ែបងប្អូនបាទជួយ like ជួយ comment បាទដាក់សញ្ញាកណ្ដឹង admin ម្នាក់មួយផងបាទដើម្បីទទួលបានតម្រុយឆ្នោតពិសេសពិសេសមុនគេជារៀងរាល់ថ្ងៃបាទក៏ដូចជាជាការលើកទឹកចិត្តបាទដល់ admin បាទសម្រាប់ស្វែងរកតម្រុយពិសេសពិសេសទុកចែកជូនពុកម៉ែបងប្អូនបាទអញ្ចឹងឥឡូវកុំឲ្យខាតពេលចាំយូរយើងចូលទៅកាន់តម្រុយរបស់យើងបាទសម្រាប់ពីរលេខអស់ក្នុងអស់របស់យើងហ្នឹង admin មានខ្ទង់9បាទហើយមួយគ្រាប់ទៀតហ្នឹងគឺមាន70បាទសម្រាប់អស់បាទហើយតម្រុយរបស់ admin យើងហ្នឹងអត់មានប្រកាន់ម៉ោងប្រកាន់ប៉ុស្តិ៍អីទេបាទស្រឡាញ់ម៉ោងណាដាក់ម៉ោងហ្នឹងស្រឡាញ់ប៉ុស្តិ៍ណាដាក់ប៉ុស្តិ៍ហ្នឹងទៅបាទអញ្ចឹងជាបន្ទាប់យើងចូលដល់2លេខបាទចំពោះ2លេខ admin មាន3គ្រាប់ដែរសម្រាប់ឲ្យពុកម៉ែបងប្អូនបាទមាន78 90និង96បាទសម្រាប់ពីរលេខរបស់យើងបាទម្ដងទៀតមាន78 90និង96បាទឥឡូវយើងចូលដល់3លេខចំពោះ3លេខឬ3លេខគុណហ្នឹង admin មានពីរគ្រាប់ដែរបាទមាន709និង069បាទមាន709និង069បាទអធិស្ឋានសម្រាប់គុណបាទហើយ admin យើងក៏សូមជូនពរពុកម៉ែបងប្អូនបាទដែលបានយកតម្រុយរបស់ admin ទៅចាក់សងសំណាងបាទទាំងលេខតូចនិងលេខធំបាទ admin សូមជូនពរឲ្យចាក់ត្រូវទាំងអស់គ្នាបាទហើយឥឡូវតម្រុយរបស់យើងក៏បានឈានចូលមកដល់ទីបញ្ចប់ហើយបាទជំរាបលាជួបគ្នាថ្ងៃស្អែកជាបន្តជាមួយ admin បាទ bye bye.